الحمد لله ذي العزة والجلال غافر الذنب وقابل التوبة شديد المحال وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله صلى الله عليه وبارك عليه وعلى آل بيته الطيبين الطاهرين وعلى أصحابه والتابعين ومن تبعهم بإحسان إلى يوم الدين وسلم تسليما كثيرا أما بعد يا أيها الذين آمنوا أطيعوا الله ورسوله ولا تتولوا عنه وأنتم تسمعون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون بندا بومو إسلام تنقاح جيتي سرلاني ចូលយើងប្រឹងប្រែងនឹងបន្តប្រតិបត្តិនៅអ្វីដែលអល់ឡោះស៊ុបហានវតាឡាបង្កប់ប្រើនឹងធ្វើឲ្យដូចអ្វីដែលជាការីមូហាម៉ាឌុនសល្លល្លោះអាឡៃហិវសល្លាមដែលជាគំរូអនុវត្តនៅរាល់អ៊ីបាដាតទាំងអស់ប្រសិនបើយើងមិនធ្វើដូច្នេះទេមានន័យថាមិនទាន់ចាត់ទុកជាអ្នកដែលកោតខ្លាចអល់ឡោះស៊ុបហានវតាឡាដល់ពិតប្រាកដនោះឡើយបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ សម្រាប់យើងម្នាក់ម្នាកដែលជាអ្នកមានជំនឿចំពោះអល់ឡោះស៊ុបហានវតាឡាកតបកិច្ចរបស់យើងគឺយើងនៅមានជាប្រចាំជារៀងរហូតដល់ពេលដែលយើងអស់ជីវិតនៅលើទុនយ៉ានេះនោះបានកតបកិច្ចរបស់យើងផុតដូច្នេះបន្តពីការបួសខែរ៉មឌានដែលជាខែដែលមានបរិក័តនឹងរ៉ហ្មាត់ហើយយើងនៅមានភារកិច្ចដែលត្រូវធ្វើបន្តព្រោះដើម្បីអី គឺដើម្បីយើងចង់បាននៅការសន្តោសប្រណីពីអល់ឡោះស៊ុបហានវតាឡាមិនមែនមានន័យថារ៉មឌានបានបញ្ចប់អ៊ីបាដាតរបស់យើងក៏ត្រូវបញ្ចប់ដែរគឺអត់ទេរ៉មឌានបានបញ្ចប់តែយើងនៅមានកាតព្វកិច្ចផ្សេងៗទៀតដូចជាសម្ភារយ៉ាងដែលយើងត្រូវធ្វើជាប្រចាំមិនអាចយើងរំលងបានទេដូច្នេះត្រូវតែប្រឹងប្រែងមិនអាចបន្ធូរដៃបានទេចំពោះការធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានវតាឡា ពីព្រោះយើងម្នាក់ម្នាក់តែងតែមានកំហុសយើងម្នាក់ម្នាក់ត្រូវការការសន្តោសប្រណីពីអល់ឡោះស៊ុបហានតាឡាជាប្រចាំដូច្នេះតាមរយៈការធ្វើអ៊ីបាដាតនេះហើយដែលធ្វើឲ្យអល់ឡោះស៊ុបហានតាឡាស្រឡាញ់និងពេញចិត្តហើយដែលវាជាកាតព្វកិច្ចដែលយើងទទួលយកពីអល់ឡោះស៊ុបហានវតាឡាក្នុងនាមចាត់ទុកអល់ឡោះជាម្ចាស់ហើយអល់ឡោះបានដាក់កាតព្វកិច្ចនេះមកលើយើងគ្រប់គ្រប់គ្នាអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉
ياتيكل يقين جو هاي جو نيك او محمد ធ្វើការ គោរព សក្ការៈ ចំពោះ ម្ចាស់ របស់ អ្នក រហូត ដល់ សេចក្តី ស្លាប់ បាន មក ដល់ អ្នក សម្រាប់ នប៊ី យើង មូហាម៉ាត់ សល្លល្លាហ៊ូ អាឡៃហ៊ី វ៉ាសាល្លាម ត្រូវ បាន អល់ឡោះ បង្គាប់ ប្រើ ឲ្យ ធ្វើ ឥបាដាត រហូត ដល់ ស្លាប់ យើង ទាំង អស់ គ្នា ក្នុង នាម ជា អ្នក ដែល អ៊ុម្មាត់ មូហាម៉ាត់ ក៏ មាន ភារកិច្ច នេះ ដែរ ដូច្នេះ សូម កុំ ឲ្យ មស្ជីដ របស់ យើង កន្លែង សម្រាប់ យ៉ាង ប្រចាំ របស់ យើង វា ទៅ ជា កន្លែង មួយ ដែល បាត់ មនុស្ស ក្នុង ពេល ដែល ពេញ នៅ ក្នុង ខែ រ៉ាម៉ាដាន هاي باي تو جي خواه جن لح رو كو ستو تا كمين سمراب خائب سي كرام بي خائر رمضان برو بي جي كتا بكي هاي كا سمبه يانج كو جي رو كون تي بي من رو كون رمضان تتيت كو بان تاي سوم بي تا رمضان كو بي جي رو كون اسلام نا جيغ مان بم پنج هاي كو جيغ تر نghĩa مو نن من تو رو حوت كو كا سمبه يانج جي بي سي كو سمبه يانج بر جمع سمراب منو پروه ني اي الله سبحان تعالى بان رم لك سمراب نئ دمين جم لئت ها بسم الله الرحمن الرحيم يا أيها الذين آمنوا أطيعوا الله وأطيعوا الرسول ولا تبطلوا أعمالكم عبنا نعدمين جمنا تنغ لاي جو نعطاعت الله هاي نعطاعت رسول رب الله سبحانه وتعالى جمجح نبي محمد صلى الله عليه وسلم هاي بو نعطاقني من ترى بمقلان نو عمل تنبو لأور بخلون نتي من نيتها ក្នុង ខែ រ៉ាម៉ាដាន គឺ ជា ខែ ដែល យើង បាន សន្សំ នៅ ប៉ះឡា ដ៏ ច្រើន តាម រយៈ បំពេញ កតបកិច្ច 4 ហើយ នឹង ទង្វើ បន្តប បន្សំ ផ្សេងៗ ទៀត ដូច ជា ការ សម្បយ៉ាង សុណាត ឬ ក៏ ទង្វើ អំពើ ល្អ ផ្សេងៗ ការ សដកា ផ្សេងៗ ក៏ សិតតែ ជា អល់ឡោះ ជា ម្ចាស់ បាន បង្កើន ផល បុណ្យ នៅ ក្នុង ខែ រ៉ាម៉ាដាន នេះ ហើយ ជា ផល បុណ្យ ដែល យើង បាន
ដូច្នេះអល់ឡោះបានណែនាំនៅក្នុងអាយាតនេះសូមកុំឲ្យយើងបំផ្លាញអាម៉ាល់ទាំងអស់នោះតាមរយៈដែលយើងមិនព្រមបន្តការធ្វើអ៊ីបាដាតជាពិសេសគឺសម្ពះយ៉ាងដែលវាជាកាតព្វកិច្ចរបស់យើងចឹងអល់ឡោះបាននិយាយមកកាន់អ្នកដែលមានជំនឿដោយសារទ្រង់ស្រឡាញ់ទ្រង់ពេញចិត្តសម្រាប់អ្នកដែលមានជំនឿចឹងការដាស់តឿនរបស់អល់ឡោះជាម្ចាស់ដើម្បីកុំឲ្យអ្នកមានជំនឿមានការខកប្រានក្នុងពេលដែលខ្លួនខំសន្សំខែរ៉ាម៉ាឌនហើយហើយបែរទៅជាបំផ្លាញអ៊ីបាដាតនោះក្នុងខែបន្ទាប់ពីខែរ៉ាម៉ាឌនសាបតម្នាក់គឺឈ្មោះកតាដះរ៉ហ៊ីម៉ាហ៊ុលឡោះគាត់បាននិយាយថាម៉ានីសកោអាមីនគុំអឡាយុបតិលអាមលានសាលីហាអាមលអាមីលហូប៊ីអាមលសៃយីនហ្វាល់យ៉ហ្វអលវ៉ាឡាកូវតអ៊ីឡាប៊ីឡាហ្វអ៊ីនណលខៃរ៉ាយ៉ាន់សខុសរ៉ាវ៉អ៊ីនណសរ៉ាយ៉ាន់សខុលខៃរ៉ាវ៉អ៊ីនណមីឡាកលអាម៉ាលីខវ៉ាទីមូហាមានន័យថាបុគ្គលណាហើយក្នុងចំណោមពួកអ្នកដែលគាត់មានលទ្ធភាពគឺគាត់មិនត្រូវបំផ្លាញអាម៉ាល់ល្អរបស់គាត់តាមរយៈនៃការធ្វើអំពើបាក់សៀននោះទេអញ្ចឹងបើសិនជាគាត់អាចការពារអាម៉ាល់ល្អរបស់គាត់ជៀសផុតពីអំពើបាក់សៀនគាត់ត្រូវតែប្រឹងជៀសឲ្យបានពីព្រោះអំណាចទាំងអស់គឺគ្មានអ្នកណាផ្ដល់ឲ្យក្រៅពីអល់ឡោះស៊ុបហានវតាឡាឡើយពិតប្រាកដណាស់អំពើល្អនឹងត្រូវលុបបំបត្តិដោយអំពើអាក្រក់ពិតប្រាកដណាស់អំពើល្អលុបបំបត្តិអំពើអាក្រក់ហើយអំពើអាក្រក់ជាអ្នកលុបបំបត្តិអំពើល្អមានន័យថាប្រសិនបើយើងធ្វើអំពើល្អហើយយើងបន្តធ្វើអំពើល្អនោះអំពើល្អរបស់យើងនៅតែកើនឡើងតែផ្ទុយទៅវិញប្រសិនបើខត់ផត់ខែរ៉ាម៉ាឌនហើយយើងបែរទៅធ្វើអំពើម៉ាក់ស៊ីតវិញមានន័យថាអំពើម៉ាក់ស៊ីតនោះនឹងបំផ្លាញអំពើល្អដែលយើងខិតខំសន្សំក្នុងខែរ៉ាម៉ាឌនមិនខាននោះឡើយលោកបានបន្តទៀតថាវ៉ាអ៊ីនណមីឡាកលអាម៉ាលីខវ៉ាទីមូហាពិតប្រាកដណាស់ផលនៃបុគ្គលម្នាក់ម្នាក់វាអាស្រ័យទៅលើចំណុចចុងក្រោយរបស់គាត់មានន័យថាយើងមិនអាចមើលដឹងទេថាតើកដកដរបស់អល់ឡោះជាម្ចាស់ដាក់មកលើយើងម្នាក់ម្នាក់នេះយ៉ាងម៉េចនៅពេលចុងជីវិតរបស់យើងក៏ប៉ុន្តែនប៊ីយើងមូហាម៉ាត់សុសឡាមបានណែនាំថាចូលធ្វើអំពើល្អកដកដរបស់អ្នកនឹងល្អមានន័យថាប្រសិនបើយើងបានធ្វើអំពើល្អក្នុងខែរ៉ាម៉ាឌនបានពេញលេញហើយយើងមិនត្រប់បីមិនកប់បីធ្វើប្រហែសផុតពីខែរ៉ាម៉ាឌនធ្វើប្រហែសរហូតដល់អំពើល្អរបស់យើងបានអស់ហើយសងមកវិញនៅអំពើបាបកម្មនោះឡើយដូច្នេះសូមពុំមួយស្លាមពិចារណាចំណុចនេះព្រោះនេះគឺជាកាតព្វកិច្ចរបស់យើងគ្រប់គ្នាមានហាទេមួយរាយការដោយអាប់ឌុលឡាអ៊ីប៊្នុអាំកាលាលីរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអាប់ឌុលឡាអ៊ីប៊្នុអាមរីក៏បាននិយាយថាថ្ងៃមួយរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានរំលឹករឿងមួយរំលឹកអំពីរឿងបរិសុទ្ធម្នាក់ប្រាប់ខ្ញុំថាយ៉ាអាប់ឌុលឡោះឡាតាគុនមីសលាហ្វូឡានីនអាប់ឌុលឡោះមានន័យថានិយាយមកកាន់អាប់ឌុលឡោះអ៊ីប៊្នុអាមគឺនប៊ីយើងនិយាយប្រាប់ថាអាប់ឌុលឡោះចូលអ្នកកុំធ្វើខ្លួនឲ្យខ្លាយទៅដូចជាបកគលម្នាក់នេះកាណាយកូមុលឡៃឡាហ្វាតារកាគីយ៉ាមុលឡៃនេះពីព្រោះបកគលម្នាក់នេះគាត់ធ្លាប់ឡើងសម្ពះយ៉ាងតះយុទ្ធក្រោយមកគាត់បោះបង់ការឡើងសម្ពះយ៉ាងតះយុទ្ធរបស់គាត់នេះគឺជាបណ្ដាំផ្ញើរបស់នប៊ីយើងមូហាម៉ាឌុនសុសឡាមទៅលើអាប់ឌុលឡោះអ៊ីប៊្នុអាមមានន័យថាប្រសិនបើអ៊ីបាដាតដែលអ្នកធ្លាប់ធ្វើត្រូវប្រឹងប្រែងរក្សាវាកុំបោះបង់វាចឹងអ្វីដែលយើងប្រឹងប្រែងក្នុងខែរ៉ាម៉ាឌនយើងត្រូវតែប្រឹងប្រែងខែបន្ទាប់ពីនោះពិតមែនតែវាគ្មានការបួសតែអ៊ីបាដាតផ្សេងៗដូចជាសម្រាប់យ៉ាងតះយុទ្ធជាដើមដែលយើងធ្លាប់ឡើងគឺយើងត្រូវតែរក្សាវាព្រោះនេះជាអ៊ីបាដាតមួយដែលល្អបំផុតហើយដែលយើងទទួលបានកសលផលបុណ្យពីអល់ឡោះស៊ុបហានវតាឡារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានរំលឹកប្រាប់ប្រជាពលរដ្ឋរបស់លោកថាយ៉ាអាយូហាណាសអោមនុស្សលោកទាំងឡាយគូជូមីនលអាម៉ាលីម៉ាទូទីកូនចូលពួកអ្នកប្រឹងប្រែងធ្វើអ៊ីបាដាតទៅតាមលទ្ធភាពទៅតាមអ្វីដែលអ្នកអាចធ្វើបានគឺត្រូវតែធ្វើអស់លទ្ធភាពហ្វាអ៊ីនណឡោះឡាយ៉ាម៉ាលូហាត់តាតម៉ាលូពីព្រោះអល់ឡោះស៊ុបហានតាឡាទ្រង់មិនធុញថប់និងផ្ដាល់ប៉ះឡាឲ្យអ្នកទេលុះត្រាតែអ្នកមិនព្រមធ្វើអ៊ីបាដាតមានន័យថាបើទោះបីអ្នកប្រឹងប្រែងធ្វើអ៊ីបាដាតយ៉ាងណាក៏ដោយផលរបស់អល់ឡោះឲ្យហើយទ្រង់មិនធុញថប់ទេមិនធុញទ្រាន់នឹងផ្ដាល់ឲ្យទេឲ្យតែធ្វើគឺអល់ឡោះឲ្យហ្វាអ៊ីនណាហបលអាម៉ាលីអ៊ីឡឡោះម៉ាដាម៉ាហ្វាអ៊ីនអកលរវ៉ាហ៊ូបូខារីនប៊ីបានបញ្ជាក់នៅប្រសាសន៍របស់លោកចុងក្រោយថាពិតប្រាកដណាស់
ទង្វើដែលល្អចំពោះអល់ឡោះស៊ុបហានតាឡាជាគេនោះគឺទង្វើដែលធ្វើជាប្រចាំទោះបីជាតិចតួចក៏ដោយអញ្ចឹងមានន័យថាប្រសិនបើយើងធ្លាប់មកសម្រាប់យ៉ាងប្រចាំអានៅក្នុងខែរ៉ាម៉ាឌនក៏យើងត្រូវរក្សាការសម្រាប់យ៉ាងប្រចាំអានៅក្នុងខែផ្សេងក្រៅពីខែរ៉ាម៉ាឌនដែរព្រោះការសម្រាប់យ៉ាងប្រចាំអានេះជាកត្តាបង្កិច្ចរបស់យើងសម្រាប់មនុស្សប្រុសដែលយើងមិនអាចបោះបង់វាបានទេអញ្ចឹងសូមកុំឲ្យខែរ៉ាម៉ា
ចំពោះ អល់ឡោះ ទេ តែ អ្វី ដែល អល់ឡោះ ស្រឡាញ់ អល់ឡោះ ចង់ ឲ្យ ខ្ញុំ របស់ អល់ឡោះ រក្សា ទង្វើ នោះ ជា ប្រចាំ រ៉ាស៊ូលុល្លោះ សល្លល្លាហុ អាឡៃហិ វ៉ាសាឡាម បាន រំលឹក នៅ ក្នុង ប្រសាសន៍ របស់ លោក មួយ ទៀត ថា តើតោង នឹង បញ្ហា អ៊ីបាដាត ទោះ បី តិច តួច ក្តី ក៏ មាក់ ងាយ វា ឲ្យ សោះ ព្រោះ អា តិច តួច នឹង ហើយ កាល ណា យើង ធ្វើ ជា ប្រចាំ វា ទៅ ជា កើន របស់ យើង រ៉ាស៊ូលុល្លោះ បាន រំលឹក ថា អ៊ីយ៉ាគុម វា មុហាក្គិរាតិ ذ្នូប فإن مثل محقرات الذنوب كقوم نزلوا في بطن واد فجاء ذا بعود وجاء ذا بعود حتى أنضجوا خبزتهم وإن محقرات الذنوب متى يؤخذ بها صاحبها تهلكه رواه أحمد من نيتها จบพวกเนี่ยทั้งอคณีปรงประหยัดจมพวกการเมี่ยงี ក្នុងទៅលើកំហុសតូចតាចមានន័យថាចូលអ្នកទាំងអស់គ្នាកុំគិតថាកំហុសតូចតាចមិនបាច់ខ្វល់ទេព្រោះវាតូចតាចអត់ទេត្រូវតែប្រុងប្រយ័ត្នជួយបីកំហុសតូចតាចក៏ដោយនៅពីបានប្រៀបធៀបថាជាការពិតណាស់បើប្រៀបធៀបនឹងកំហុសតូចតាចដែលយើងគិតថាឬក៏ការមាក់ងាយទៅលើកំហុសនោះគឺប្រៀបបានដូចជាមនុស្សមួយក្រុមដែលគាត់មានធ្វើដំណើរហើយគាត់ក៏ឈប់សម្រាកនៅជ្រលងភ្នំណាមួយ ហើយម្នាក់ម្នាក់នាំគ្នាដើរទៅរកអស់ម្នាក់នេះកាន់ម្ដុំមកម្នាក់នោះកាន់ម្ដុំមកហើយបើសិនជាម្នាក់ម្នាក់កាន់មកដូចនេះគឺពួកគេអាចយកមកចំអិនអាហារដូចជាដុតនំប៉័ងរបស់គេឲ្យច្រើនបានពិតប្រាកដណាស់កំហុសតូចតាចឬក៏ការមាក់ងាយទៅលើកំហុសនេះពេលណាដែលម្ចាស់ខ្លួននៃអ្នកប្រព្រឹត្តកំហុសនេះត្រូវបានគេចាប់កំហុសតូចតូចប៉ុន្តែវាច្រើនដងនោះធ្វើឲ្យម្ចាស់ខ្លួននោះវានៅសើមិនខានដល់ឡើយចំណុចនេះនបីចង់បង្ហា
ຈັ່ງການນາຍຶດຄິດທັງອັນນີ້ດູສາໂຕຍຕາຍໃດອ້າຍຕິຍືມບານສະບາຍຍັງປន្តែໂຕຍຕາຍນີ້ກາລາເວຈຣານເວຖືອ້າຍມະຈາຄລູນນຸຄືມັນອາຍດອກຄລູນຈັ່ງອໍປີຄົມຮົກນີ້ບານຫຼາຍຄືການປຽບທຽບຂອງນະບີບາສັນຈິມະເນະມະເນະຍົກອໍມາຕາຍ 1 ក្នុងអាយ៉ាត់កុរអានដែលបានរំលឹកខាងដើមគឺជុំវិញបញ្ហាជាការប្រៀបធៀបសម្រាប់មនុស្សប្រុសម្នាក់ដែលគាត់លើកឧទាហរណ៍ថាលីរ៉យូលិនកនីយិនយ៉ាអ៊មាឡូប៊ីខ្វាអទិលឡាហ៊ីអ៊ឹសវ៉ាជលស៊ុមម៉ាបអាសឡាហ៊ូលាហ៊ូស៊ៃតានាហ្វាអាមីឡាប៊ីលម៉ាអាស៊ីហាតតាអ៊ឹក្រកអ៊មាឡាហ៊ូរវ៉ាហ៊ូប៊ូខារីអ៊ីម៉ាអ៊ុមាបិនខតាបដែលជាខលីហ្វាទី 2 បន្ទាប់ពីរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីសសាឡាមទទួលមរណភាពទៅគាត់បាននិយាយថាគឺគាត់បាននិយាយទៅកាន់អ្នកដែលបុគ្គលម្នាក់ដែលជាអ្នកមានថាជូនដែលជាអ្នកមានម្នាក់ហើយគាត់ជាអ្នកដែលធ្វើអំពើតាអត់ចំពោះអល់ឡោះស៊ុបហានវតាឡាប៉ុន្តែនៅពេលដែលគាត់ធ្វើប្រហែសគឺអល់ឡោះជាម្ចាស់បានបញ្ជូនឲ្យគាត់នៅសៃតានដើម្បីមកកកូកកាយគាត់មានន័យថាមកពង្រួកគាត់ឲ្យភ្លេចការធ្វើអ៊ីបាដាតចំពោះអល់ឡោះ គាត់ក៏ងាកទៅតាមសៃតានធ្វើអំពើម៉ាស៊ីតនឹងអល់ឡោះស៊ុបហានតាឡាចង់បញ្ចប់គឺសៃតាននោះពន្លិចអាម៉ាល់របស់គាត់ទាំងអស់មានន័យថាគាត់មិនខ្លាយទៅជាអ្នកតាមអល់ឡោះទេដោយសារការធ្វើប្រហែសរបស់គាត់ហើយនឹងការអូសទាញរបស់សៃតានយើងដឹងទាំងអស់គ្នាហើយថាសៃតានគឺជាអ្នកដែលសន្យាជាមួយនឹងអល់ឡោះស៊ុបហានតាឡាគឺគេនឹងអូសទាញមនុស្សទាំងអស់ លើកលែងតែខ្ញុំអល់ឡោះណាហើយដែលមានចិត្តអ៊ីខ្លាសមានន័យថាខ្ញុំអល់ឡោះណាហើយដែលធ្វើអ៊ីបាដាតចំពោះអល់ឡោះជាប្រចាំហើយអ៊ីខ្លាសនៅអាម៉ាល់ដែលគាត់បានធ្វើនោះបានសៃតានមិនអាចអូទិញបានដូច្នេះប្រសិនបើយើងធ្វេសប្រហែសតែមួយប្រភេទនេះគឺយើងប្រកាសជាចាញ់បោកសៃតានទោះបីជាខែរ៉មាដនរំកិលទៅមិនទាន់បានប៉ុន្មានក៏ដោយក៏អាចនឹងខ្លាយទៅជាបុគ្គលម្នាក់អាម៉ាល់នៅក្នុងសៃតានក៏អត់ក្នុងខែរ៉មាដនក៏
dương mình trời thuyết bởi hành nụ tế. Rồi ý bà đất này Allah chỉ mạch bàn đạo mộng, ý bà đất khá cư miên chỉ bởi chạm khái, đôi chìa nông khái nông môn, hay ý bà đất khá dương miên bởi chạm ngay, đôi chìa ca xâm bởi giang thân mùi thang mùi dục bàm bếl. Hay đại căn tài bì xe thiên nụ, cư xâm rạm nụ bro, đại khám miên thủ rạc chạm ăn nụ tế. كتروا تما سبح يعني بريمة برهنيك كتبك ربيعين بارك الله لي ولكم في القرآن العظيم ونفعني وإياكم بما فيه من الآيات والذكر الحكيم أقول ما تسمعون وأستغفر الله لي ولكم ولجميع المسلمين من كل ذنب إنه هو الغفور الرحيم.